ខ្ញុំបានឃើញការលើកឡើងរបស់បងប្អូនយើងមួយចំនួនពីរឿងនិយាយពីរឿងច្បាប់នៅអូស្ត្រាលីពិសេសបណ្ដាញសារព័ត៌មានគាត់លើកឡើងយកនៅចំណុចច្បិចច្បិចមួយចំនួនយកមកសម្រាប់យកចំណេញពីរឿងច្បាប់ស្ដីពីការគម្រាមកំហែងឆ្លងដែនហ្នឹងនៅប្រទេសណាក៏គេត្រូវធ្វើដែរអាច្បាប់ហ្នឹងណាពីព្រោះយើងដាក់សំណួរថាហេតុអីបានជាគេត្រូវនាំគ្នាធ្វើច្បាប់ហ្នឹងពីព្រោះគេការពារការអុកឡុកពីជនបរទេសណាមួយទៅលើអធិបតេយ្យនិងបូរណភាពទឹកដីរបស់គេនៅកម្ពុជាក៏អាចមានច្បាប់ណែគម្រាមកំហែងឆ្លងដែនដូចគ្នាបាទនៅអាមេរិកមានច្បាប់ស្ដីពីការគម្រាមកំហែងឆ្លងដែនដូចគ្នានៅបណ្ដាប្រទេសដទៃគេប្រកាសច្បាប់ហ្នឹងដើម្បីការពារអធិបតេយ្យបូរណភាពទឹកដីអំពីការជ្រៀតជ្រែករបស់ជនខិលខូចណាមួយមិនមែនតែពួកកុម្មុយនីសទេមានអាចជ្រៀតជ្រែកទៅដល់ពួកភេរវកម្មពួកអីផ្សេងៗទៀតគេមិនសំដៅទៅលើតែពួកកុម្មុយនីសជារួមការបង្កើតច្បាប់ស្ដីពីការគម្រាមកំហែងឆ្លងដែននេះគឺគេការពារផលប្រយោជន៍នៃប្រទេសគេនីមួយៗនិងការពារអធិបតេយ្យរបស់ប្រទេសគេនីមួយៗអញ្ចឹងណាចឹងហើយបានគេត្រូវបង្កើតច្បាប់នឹងឡើងបាទបងសៅវរិតគង់បងសៅវរិតគង់ជាមេសួរហ្នឹងហើយហើយខ្ញុំបានឃើញការលើកឡើងនឹងអ្នកប្រជាធិបតេយ្យមួយចំនួនគាត់គិតថាច្បាប់នឹងគេបង្កើតសម្រាប់ពួកគាត់ណាសម្រាប់ពួកគាត់នឹងដោយសារមិនអោយពួកកុម្មុយនីសមិនអោយពួកអីចឹងទៅអានឹងគឺជាការបកស្រាយមួយជ្រុងរបស់អ្នកនយោបាយដែលចង់ឈ្នះចង់ចាញ់គ្នាឯងមួយចំនួននេះបាទច្បាប់នេះគេបង្កើតសម្រាប់ការពារប្រព័ន្ធជាទូទៅរបស់ប្រទេសគេមិនមែនបង្កើតឡើងដើម្បីគណៈបកប្រជាជនកម្ពុជាមកគម្រាមកំហែងនៅលើទឹកដីគេអីលក្ខណៈអីជាដើមឯងមិនតែប្រជាជនកម្ពុជាឬក៏គណៈបកប្រជាជនកម្ពុជាទេបាក់ណាក៏ដោយជារួមគេបង្កើតច្បាប់ហ្នឹងគឺដើម្បីការពារបូរណភាពទឹកដីអធិបតេយ្យរបស់គេយើងនិយាយឲ្យចំចេះតែមកទៅអានឹងគឺអញ្ចឹងប៉ុន្តែសម្រាប់កម្ពុជាយើងណានិយាយកម្ពុជាយើងគឺនិយាយតែពីរឿងច្បាប់ហ្នឹងការពារអីណាខ្លួនគេអញ្ចឹងឥឡូវយើងត្រូវគិតចាស់នៅសហរដ្ឋអាមេរិកមានច្បាប់ស្ដីពីការគម្រាមកំហែងឆ្លងដែននៅអូស្ត្រាលីក៏មាននៅប្រទេសណាក៏គេមានដែរគ្រាន់តែតម្រង់នៃច្បាប់ហ្នឹងវាខុសគ្នាទៅតាមបរិបទនៃប្រទេសនីមួយៗរៀងខ្លួនតម្រង់ខ្ញុំមិននិយាយទេខ្ញុំនិយាយអំពីខ្លឹមសាររួមខ្លឹមសាររួមនៃច្បាប់ស្ដីពីការគម្រាមកំហែងហ្នឹងគឺគេសម្រាប់ការពារប្រជាជនគេសម្រាប់ការពារផលប្រយោជន៍ប្រទេសគេនៅលើទឹកដីគេបាទមិនថាប្រទេសនោះកុម្មុយនីសមិនកុម្មុយនីសក៏ដោយអំពើនោះជាអំពើដែលកើតឡើងដោយបកក៏ដោយមិនមែនបកក៏ដោយដោយអង្គការក៏ដោយដោយសមាគមក៏ដោយឲ្យតែប៉ះពាល់ទៅដល់ការលូតលាស់នឹងរីកចម្រើននៃប្រទេសគេគឺគេចាប់ផ្ដើមចាត់វិធានការអាហ្នឹងអញ្ចឹងណាអាហ្នឹងគេហៅតម្រង់ច្បាប់ជារួមនៃការគម្រាមកំហែងដោយឡែកខ្ញុំឃើញការបកស្រាយគេថាយកច្បាប់ហ្នឹងដើម្បីមកធ្វើជាខ្លួនឯងហ្នឹងខ្លាំងដូចជាមនុស្សមួយចំនួននិយាយថាច្បាប់ហ្នឹងគឺសម្រាប់ប្រឆាំងជាមួយនឹងគណបកប្រជាជនអីប្រឆាំងជាមួយនឹងពួកផ្ដាច់ការអីចឹងទៅមែនទេច្បាប់នឹងគេអត់បង្កើតឡើងដើម្បីប្រឆាំងជាមួយគណៈបកប្រជាជនឬក៏គេបង្កើតឡើងដើម្បីប្រឆាំងជាមួយប្រទេសកម្ពុជាទេច្បាប់នឹងគេបង្កើតជាទូទៅសម្រាប់ប្រទេសគេនិងផលប្រយោជន៍ប្រទេសគេជាទូទៅតែម្ដងចឹងណាប៉ុន្តែមនុស្សមួយចំនួនបកស្រាយទៅវត្ថុមួយចំនួនចេះតែយកទៅនិយាយទៅតាមអ្វីដែលខ្លួនចង់និយាយចង់បង្កើតព្រឹត្តិការណ៍ព្រឹត្តិកម្មអីចឹងទៅក៏ចេះតែបង្កើតរឿងតាប្រេះតាផ្ដាស់ចឹងទៅក៏និយាយតែរឿងតាប្រេះតាផ្ដាស់អីចឹងទៅហើយវាពាក់ព័ន្ធជាមួយនឹងការគម្រាមកំហែងនេះ
bởi dương giờ mẹn tên tới nhạc đại cầm riêng cầm hai kia nó đôi chi mình mẹn nà thế đôi chi nhạc đại chỗ chất đà cầm riêng kia nó đôi chi ta phụ nhạc phải chia tập tay này anh à, nhạc phải chia tập tay sờ lương nữa cái hạt đăng bự bự hai squal phải chia tập tay bự bự là mồm nó cứ cầm riêng cầm hai kia chẳng mòn nè nè khuôn ai giấy khuôn ai phở sệt đọc kia kia giấy thắt kia cầm riêng cầm hai khuôn này về tay trẻ anh đang bị chẳng ấy anh nâng khi ông qua nó phải vô loại bồn ôn nực nông bởi tên nâng kẹo bởi tên nâng lùng vô lòng tha chứ bắp nâng cái bà ca láng xa mẹp bà giáo chỉ tu tới là bà kê thị ôn cái mẹn bà ca láng xa mẹp ca phê phụ anh bà ma nẹ nâng tê cái bà ca láng xa mẹp kê tăng ốc nè đôi nơi nông bởi dây bị khmai dướng miên bà vô bài nâng miên cái nạp bà ca mai hỏa ngay nâng cái nạp bà chàng mà cái nào phải căn này họ ngay cái miễn sức nơi không ca phẩm mai phẩm mô kiên cố nhẹ nơi kẻ vật tế ở chỗ ruộng cho mỗi nâng phát kỳ áo ta kê mà kẻ vật tế đảm bây ổ tiên cầm lăng tam rụp hiếp sọc cho bạp nơi không vật tế nông mình mên tam rụp hiếp cầm riêng cầm hại đảm bây bằng khai bằng khâm bằng khách bằng khâm bằng khách bằng khám ở kê châu rùm cho mùi khuôn à nâng cứ chia sẻ phiệp mà cứ chia sẻ phiệp chốt bà dừng dừng chè bà bọn hăng sơ văn ra ở khuôn chốt bà nẹ bà chia tập tay nâng thế nẹ để tăng khuôn chỉ nẹ bà chia tập tay nâng chỉ nẹ tới cầm riêng cầm hai anh kê đại khoản là kê chụp chung khi hai khuôn anh tới cầm riêng cầm hai anh kê bình và mà kì vinh chọn đánh kì vinh khuôn ai kì xây đài Obama ta ta lấy bởi chí chôn khmai ảm lịch cắn bởi chí chôn khmai nơi lưu tật đài ảm lịch luôn đọc mơ nè chúng lưu ta họ khai đọc mơ nè bởi chí chôn phẻ mơ nè kì quam thổ kì nạp phá này họ ngay dưỡng tư cầm hiếm cầm hai kì nơi phía đời kì thuốc cam bì thi kì nạp phá kì kì từ cam bì thi kì nạp phá kì ta khnê kê đi dương nom nê tơ bạch hàng kê dương nom nê tơ bạch hàng kê cầm miếng cầm hai kê tha hải phụ hệ nó cua ta tơ nơi cái lại nê tơ nơi cái lại nô ta nâng vị trí chấp ta nâng vị trí chấp rồi bảo amrit tầm hư ao kê đánh nè đại quan thổ cả nạp pháp sinh mùi tiết tơ sọc kê vĩnh rồi có dạng mạch thì dây bạn nít mình men cam chương đấy khoản là chẳng dễ ở chấp bắp ông pí ông pơ cầm riêng cầm hai ông pơ cầm riêng cầm hai nít chấp bắp này mình men và cái kê và cái láng làm bay cà phê phụ ai nhẹ phải chia tập tay mà cầm tàu chẳng để rồi đăng thả chấp bắp này kê bằng cái láng cứ sầm rập mình lúc tu tới ăn vật mình tha ai tới cầm hiểm kê kê mau cầm hiểm ai đấy cứ bị đổi thế này mà ai tới cầm hiểm kê ai miền tổ đổi thế này công tha lão kê nơi không cần đạp phải chia chôn rồi còn nơi không cần đạp nào mùi ai nhẹ phải chia tập tay men phần nào chấp bắp này men cà phê phụ ai nhá và cái nó làm bay cà phê phụ ai như thế này bà cà mau đạp bay cà phê mà nôn na đạp miên chê tà na cầm miếng cầm hai anh kia chăng bà khách bà khom kê cầm miếng cầm hai anh kia ôi cho chô ôi cho chanh chăng à nâng chứ bạp nâng bà dương bà chôm dù bố chứ bạp nâng chăng xong bà chạy tha à chứ bạp nâng mẹn bà cà mau hói phụ nè anh nâng vô chứ bạp nâng đa tư cầm miếng cầm hai anh kia hói xếp ta chào thạc kê đa cầm miếng cầm hai anh dương đa cầm miếng cầm hai anh luôn á à nâng chăng à trước đây sắp sai cho bà con nâng ngay để nhóm mưu khuyên thả dương đi giấy ấp đăng các bà ấp đăng cho tôi ấy tế dương chết ta này giấy tập đây tập đây có ngay đi rương kê mau cầm hiếm dương ấp miên nên miên tại dương cầm hiếm kì nè miên tại dương cầm hiếm kì đôi chi à không nói chai mùi nơi Australia ấy chạy đàm à nu cầm hiếm kê mình chứ nha tôi vô nặng đi vô nó nung mau bà lê bà lông bà lê bà lô chọn phát đăng kê cầm hiếm phát đăng kê nơi sọc nắng hãy chọn phát đăng tới chăm bạch hay bạc cả đẹp lại thở đừng đăng ấy miền phát tang ấy nè ố đó chẳng hãy bàn là tù sạp nhau miền bánh hà software của bạn in store nè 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 vì chọn phát đăng kê mà mặt nào vì chọn phát đăng kê chứ nó kia thứ ấy với phát à lấy dương mở nhạc phải chia từ bật tay nơi gàng kéo bật tê
ឥឡូវខាងបើយើងនិយាយពីរឿងខ្ញុំមើលតាមដែលខ្ញុំមើលគេអត់ដែលកំរាមកំហែងយើងរាល់ថ្ងៃហ្នឹងឃើញតែពួកអាអ្នកប្រជាធិបតេយ្យណាខ្មែរលក្ខបងបន្លាយកូនដុនសៃសឃើញតែអ្នកប្រជាធិបតេយ្យតែកំរាមក្អេងក្អាងដូចស្អាតក្នុងក្អមចឹងកំរាមគេអានេះទៅជឿប៉នេះមិនបានអានោះទៅលក់ក្បាលឲ្យប៉នោះមិនបានទេប៉នោះប៉កុំមុនេះមិនឯងដឹងតែប៉កុំមុនេះហើយច្បាប់អាមេរិកច្បាប់អាមេរិកលោកឯងនៅត្រង់ណាឲ្យគេដេញអ្នកគាំទ្រគណៈប៉ផ្សេងនោះចេញនោះវាអត់មានអញ្ចឹងវាប្រើអាប្រព័ន្ធសង្គមហ្នឹងកំរាមគេកំរាមឯងពេញទឹកពេញដីប៉ុណ្ណឹងហើយស្រាប់តែសុបាយចិត្តជាមួយនឹងអាច្បាប់នោះឆ្កួតអត់ដឹងអាច្បាប់នឹងហ្នឹងវាធ្វើឲ្យខ្លួនឯងដែលកំរាមគេរាល់ថ្ងៃហ្នឹងមានរឿងហ៎ខ្លួនឯងអ្នកកំរាមគេមិនមែនគេកំរាមខ្លួនទេណាអត់ដឹងក្បាលអត់ដឹងកតុយអីទាំងអស់បកស្រាយយកលុយថាអូបង្កើតច្បាប់ហ្នឹងគេបកស្រាយថាច្បាប់ហ្នឹងគេបង្កើតឡើងដើម្បីប្រឆាំងជាមួយពួកគណៈបកប្រជាជនដែលមកអូសទាញអ្នកនៅក្រៅប្រទេសសេរីភាពបើគណៈបកប្រជាជនគេអាចមកអូសទាញអ្នកនៅអាមេរិកបានអាហ្នឹងគឺជារឿងសេរីភាពរបស់គេតាសង្គមប្រជាធិបតេយ្យណាហើយដល់ពេលអ្នកដែលគេគាំទ្រគណៈបកប្រជាជនយើងសិតថាពួកអាលក់ក្បាលពួកអាលក់អដមកតិហើយជេរប្រមាថកាតទៀនគេមើលងាយមើលថោកគេសពបែបយ៉ាងទាំងអស់ណាមើលងាយមើលថោកគេសពបែបយ៉ាងទាំងអស់ហើយដល់ពេលហើយអានច្បាប់អូច្បាប់នឹងការពារឯងនោះឯងទៅកំរាមគេបានគេកំរាមឯងវិញអត់បានទេចុះហេដូចវាមិនដំណើរងាយច្បាប់ស្រុកអាស្រុកអបកាច់ណាយងមានតែច្បាប់ពួកដេរិឆានច្បាប់ស្រុកអាមេរិកអត់ចឹងទេច្បាប់ស្រុកអូស្ត្រាលីអត់ចឹងទេច្បាប់ហ្នឹងគេបង្កើតដើម្បីការពារផលប្រយោជន៍ប្រទេសគេជាទូទៅមិនថាឯងនៅក្នុងស្រុកមិនថាឯងនៅក្រៅស្រុកទេមិនថានៅក្នុងស្រុកមិនថានៅក្រៅស្រុកទេអាច្បាប់ហ្នឹងគឺគេការពារទាំងអស់ឲ្យតែបាត់គម្រាមកំហែងគេអត់ស្គាល់ច្បាប់ហ្នឹងអត់ស្គាល់ថាពួកឯងអ្នកប្រជាធិបតេយ្យពួកឯងកុំមុននេះទេយល់ទេគេអត់ស្គាល់ច្បាប់នោះច្បាប់នោះអាកម្រាមកំហែងនឹងមិនមែនគុំមនេះមិនមែនសេរីទេពួកអាសេរីនឹងក៏កំរាមកំហែងគេពួកអាគុំមនេះនឹងក៏កំរាមកំហែងគេដូច្នេះនិយមនៃច្បាប់គឺគេបង្កើតឡើងដើម្បីការពារផលប្រយោជន៍រួមគេអត់មានស្គាល់មុខពួកសេរីគេយកយល់ពួកសេរីហើយគេធ្វើបាបពួកគុំមនេះអីមិនមែនទេកុំយកមកបកស្រាយទេតាអមរាវឌីស៊ីសវត្តមានសួរអមហើយកុំចេះតែផ្សាយតែប្រទេសតែផ្ដាស់ណាហើយវាមានតម្រុនច្បាស់គេផងណាគេអត់ស្គាល់ឯងប្រជាធិបតេយ្យមិនប្រជាធិបតេយ្យឲ្យតែឯងកម្រាមគេខុសច្បាប់អាមេរិកហ្នឹងត្រូវហើយណាត្រូវរបស់គេមិនអញ្ចឹងឲ្យតែរត់ចោលលោកប្រធានអាឡប់ហ្នឹងសុខចិត្តធ្វើអាឡប់អាធ្វើអាឈួតហ្នឹងណាអាឡប់មានពេលជាបណ្ណាឈួតលែងជាអាធ្វើអាឈួតអីសំទុះបាទណាឡប់មិនទៅអីទេបាទឈួតចប់បាទអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់ប្រាប់ថាអាច្បាប់កំរាមកំហែងឆ្លងដែននេះឬក្នុងដែននេះដូចតែគ្នាទេសាបើមានអ្នកប្រជាធិបតេយ្យណាមួយទៅកំរាមទៅកំរាមកំហែងគេដោយសារតែគេគ្រប់គ្រងគណៈបកប្រជាជនសាក់មើលឲ្យតែអាទាំងធ្វើបែបហ្នឹងញយញយប្រយ័ត្នតែគេសិក្សាទៅលើផ្លូវច្បាប់ត្រឹមទៅអាអ្នកកំរាមកំហែងគេមានទោសគេអត់ស្គាល់ឯងអ្នកប្រជាធិបតេយ្យទេព្រោះប្រជាធិបតេយ្យពួកឯងហ្នឹងអត់មានពាក្យផ្លាអត់មានអត់មានសញ្ញាបត្រទេមនុស្សអាក្រក់មនុស្សល្អអត់មានសញ្ញាបត្រទេអូខេណាអត់មានលិខិតបញ្ជាក់ទេណាហើយពួកអ្នកប្រជាធិបតេយ្យដែលតាំងខ្លួនហ្នឹងក៏អត់មានលិខិតបញ្ជាក់ដែរណាអត់មានលិខិតបញ្ជាក់ទេអញ្ចឹងបានថាបងអញ្ចឹងបាននិយាយពីជនខុសច្បាប់នៅលើទឹកដីអាមេរិកច្រើនណាស់មិនមែនមានតែនេះទេរាប់លានអ្នកនោះតែគេចេះតែឲ្យនៅទៅវាបើយោងទៅលើមនុស្សធម៌ចេះតែនេះទៅធ្វើម៉េចគេមិនមែនមិនដឹងទេអាមេរិកមិនមែនមិនដឹងទេដឹងតែក្នុងចំណោមមនុស្សដែលអត់ច្បាប់ណែជាង12លានអ្នកហ្នឹង
របស់អាមេរិកហ្នឹងក៏មានកូនអាកតញ្ញឹងដឹងគុណសភឹងយើងដឹងគុណម៉ែឪមួយដែរអាចបុណ្យហ្នឹងអាហ្នឹងអាចច្បាប់មិនមែនគេអត់ដឹងទេគេដឹងតែគេចេះតែឲ្យវារស់នៅទៅហ្នឹងហើយគេបិទភ្នែកមិនជាហៀងគេបើកភ្នែកមិនជាហៀងទៅហ្នឹងហើយពួកច្បាប់គេគេមិនទៅខ្វល់អា12លានអ្នកហ្នឹងមកនេះប៉ុណ្ណាវាមានដែរពួកអាអត់ច្បាប់មួយចំនួនហ្នឹងវាបង្កភាពវឹកវរដល់សង្គមសហរដ្ឋអាមេរិកច្រើនដែរបាទវាបង្កភាពវឹកវរច្រើនហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាច្បាប់ស្ដីពីគម្រាមកំហែងឆ្លងដែនអឺនឹងច្បាប់ស្ដីពីការគម្រាមកំហែងក្នុងដែននេះគឺគេអនុវត្តសម្រាប់មនុស្សទូទៅដោយមិនប្រកាន់ដោយការបកស្រាយរបស់អ្នកប្រជាធិបតេយ្យលេលើមួយចំនួនទេនឹងការផ្សព្វផ្សាយលេលើមួយចំនួនទេចឹងហើយបានខ្ញុំប្រាប់បងប្អូននៅក្រៅប្រទេសតិចឬគេផ្សាយលេលើអត់ដឹងខ្យល់អីចឹងតិចបងប្អូនទៅចូលរួមចូលដៃទៅគម្រាមកំហែងពួកអ្នកគាំទ្រគណៈបកប្រជាជនដូចគេដូចឯងគុកកុំថាអីខ្ញុំអ្នកប្រជាធិបតេយ្យមិនចាប់ខ្ញុំដាក់គុកអត់ទេអត់ទេឯងអត់មានសញ្ញាបត្រប្រជាធិបតេយ្យទេអត់មានទេណាសំខាន់គឺទង្វើគម្រាមកំហែងគេអត់ស្គាល់តែឯងប្រជាធិបតេយ្យមិនប្រជាធិបតេយ្យគេអត់ស្គាល់តែឯងកុំមិននេះប្រជាធិបតេយ្យគេអត់ស្គាល់ទេអានឹងអញ្ចឹងម៉ាអានឹងអញ្ចឹងអញ្ចឹងហើយបានខ្ញុំគាត់តែចង់បង្ហាញថាការបកស្រាយមួយចំនួនរបស់មនុស្សមួយចំនួនតាមវត្ថុឃើញគេបាទអឺមិនលៀងអឺមិនលេងមិនឡាងមិនឡាងអឺឃើញគេបកស្រាយអូយគេសប្បាយណាអឺពួកអ្នកនិយាយតាមវត្ថុនិយាយតាមអីឃើញដូចនៅអូស្ត្រាលីគេបង្កើតច្បាប់គេបង្កើតច្បាប់អីពេលដែលគេបង្កើតច្បាប់ដើម្បីទប់ស្កាត់ការគម្រាមកំហែងឆ្លងដែនអីគេសប្បាយអូគេសប្បាយអូតាមពិតអាអ្នកគម្រាមកំហែងពិតប្រកបហ្នឹងគឺអាអ្នកប្រជាធិបតេយ្យខ្លាយៗហ្នឹងគម្រាមកំហែងគេរហូតអត់ដឹងតែខ្លួនឯងគម្រាមកំហែងគេរហូតទេរាល់ថ្ងៃនេះណាព្រោះអាច្បាប់ហ្នឹងគេបើកផ្លូវឲ្យឯងហ្នឹងគម្រាមកំហែងគេតាមប្រព័ន្ធផ្សព្វផ្សាយគេបើកផ្លូវអញ្ចឹងណាគេបើកផ្លូវឲ្យអ្នកប្រជាធិបតេយ្យគម្រាមកំហែងគណៈបកផ្សេងងាប់ណាហើយសួរថាតើប្រទេសអូស្ត្រាលីប្រទេសអាមេរិកហ្នឹងគេបិទទេគេហាមទេគេមានហាមថាអ្នកគ្រប់គ្រងគណៈបកគេហាមមិនឲ្យប្រជាពលរដ្ឋគេគ្រប់គ្រងបកនយោបាយនៅក្នុងស្រុកខ្មែរគេអត់ហាមទេគេអត់មានហាមទេសេរីភាពនៃការជ្រើសរើសបកនយោបាយសម្រាប់ពូជសាសន៍ខ្លួនឯងគេអត់មានហាមទាល់តែសោះសំខាន់កុំឲ្យតែអ្នកឯងគម្រាមកំហែងគ្នាឬក៏បាញ់សម្លាប់គ្នានៅលើទឹកដីគេបើធ្វើមកគ្រប់គ្រងបកនយោបាយគឺអត់មានថាអីសោះហើយគេថាអីលោកហ៊ុនសែនជាបកគុំនេះអាណាថាពួកឯងអ្នកថានោះជូបៃដិនមានថាណាណារដ្ឋាភិបាលអាមេរិកគេមាននិយាយណាគេថាអូលោកហ៊ុនសែនជាពួកគុំនេះណាគេថាពួកឯងនាំនេថាហ្នឹងណាណាគេថារដ្ឋាភិបាលអ្នកថាឬក៏យើងអ្នកធម្មតាអ្នកថាបើយើងអ្នកធម្មតាអ្នកថាមានច្បាប់អាមេរិកឯណាទៅហាមមិនឲ្យគេទៅគ្រប់គ្រងវាអត់មានគេថាអូខុសពីច្បាប់សញ្ជាតិតែខុសពីច្បាប់សញ្ជាតិច្បាប់សញ្ជាតិណាបើប្រទេសកម្ពុជាជាប្រទេសប្រជាធិបតេយ្យហ្នឹងក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាគឺជាប្រទេសប្រជាធិបតេយ្យហ្នឹងណាគ្រាន់តែលោកហ៊ុនសែនគឺជាអ្នកជាប់ឈ្មោះថាជាអ្នករំលោភសិទ្ធិមនុស្សអីចឹងទៅអ្នករំលោភសិទ្ធិមនុស្សមិនមែនអ្នកផ្ដាច់ការណាតែមិនមែនអ្នកអាឡ័យកុម្មុយនីសណាមិនប្រកាសថាកុម្មុយនីសណាអញ្ចឹងលេសគេក្នុងផ្លូវច្បាប់គេមានទាំងអស់តែយើងតើយើងពេលគេនិយាយចឹងស្រាប់តែយើងចាប់ដើមហ្មងយើងចាប់ដើមអូខ្លាំងកម្រាមឯងអត់បានទេឯងទៅស្រុកឯងវិញដេញគេចឹងអាហ្នឹងកម្រាមគេហើយហ្នឹងហើយកម្រាមគេហើយអាហ្នឹងអីដល់ពេលកម្រាមគេបងអាសៃប៊ុនឌីដល់ពេលកម្រាមគេអត់ដឹងតែខ្លួនឯងកម្រាមគេអញ្ចឹងបានថា
ភ្លឺទេបើថាធ្វើដូចឯងនឹងដូចចេះសម្បើមណាស់អញ្ចឹងចឹងហើយខ្ញុំគាត់ថាប្រាប់បងប្អូននៅក្រៅប្រទេសមួយចំនួននេះកុំតាមមនុស្សភ្លឺមួយចំនួនហើយចូលអន្ទាក់គេធ្វើក្លាហានអីតាមអាឈុំត្រីសុខុមអីដោយសារវាមិនតាន់ចូលគុកអាខ្មៅលេងគូតវាម្ដងតើតាអាខ្មៅលេងគូតវាម្ដងនៅក្នុងគុកនោះបានវាដឹងបានវាដឹងខ្លួនថាអូអញនិយាយ Facebook ជាប់គុកដោយសារតែមាត់តាអានោះបានវាដឹងតែវាមិនតាន់ដឹងអញ្ចឹងវាអត់ដឹងទេតែបងប្អូនវាថាយើងគេថាអាមេរិកសំបីតអ្នកប្រជាធិបតេយ្យក៏ដាក់ដែរគេមិនដាក់រឿងអ្នកប្រជាធិបតេយ្យទេគេដាក់អាមនុស្សខូចតាអាមនុស្សគម្រាមគេតាអានាគេទៅដាក់មនុស្សប្រជាធិបតេយ្យនោះអញ្ចឹងបានខ្ញុំថាអ្នកប្រជាធិបតេយ្យវាមានផ្លាកមកពីណាពាក់បាទណាទៅតែងតាំងវាតែងតាំងតែខ្លួនវាអញ្ចឹងបានថាបងអ្នកខ្លះខ្លួនឯងនឹងផ្ដាច់ការកុម្មុយនីសសុទ្ធខ្លួនឯងទ្រឹស្ដីនិយាយមកហ្នឹងគម្រាមកំហែងគេយកច្បាប់ស្រុកអាមេរិកយកច្បាប់ស្រុកអូស្ត្រាលីអាច្បាប់គេបកកើតអញ្ចេះឯងយកមកនិយាយចុះដើម្បីចំណេញដើម្បីឲ្យគេស្អប់ភាគីមួយចំនួនទៀតយកមកនិយាយខុសពីអាតម្រងច្បាប់គេពីខ្លឹមសាររួមនៃច្បាប់គេចេះតែយកមកអញ្ចឹងហើយដល់អញ្ចឹងទៅខ្លួនឯងនេះចង់ចង់ទៅឈ្នះគេមិនបើភ្លីភ្លឺមកអញ្ចឹងអាតម្រងច្បាប់គេចូលទេគាត់ថាឯងយកមកបន្ថែមមកបើប៉ិនណាណៃនោះដល់ពេលអ្នកល្ងងគាត់ចេះតែជឿទៅហើយដល់ពេលគេអ្នកសិក្សាគេអ្នកតាមដានគេអ្នកស្រាវជ្រាវគេថាអូគាត់នេះផ្សាយគាត់តែមានបំផ្លើសបំភ្លៃមិនពិតសោះគេនិយាយអញ្ចឹងគេនិយាយថាពួកនេះភ្លើសុបតែហ្មងនេះហើយនេះផ្សាយយកតែលុយមកឲ្យតែបានលុយផ្សាយឲ្យតែមានប្រាក់ខែស៊ីស្អីក៏ផ្សាយណាឲ្យតែល្បីអាហ្នឹងដូចថាឲ្យតែល្បីស្អីក៏ដាក់ណាឲ្យតែល្បីដាក់ឯងទាំងអស់ទោះតែថោកមិនក៏ត្រូវតែនេះណាអាហ្នឹងអញ្ចឹងពួកអាការដែលចង់បានល្បីមនុស្សមានរបៀបខុសៗគ្នាចង់បានឲ្យអាការផ្សព្វផ្សាយមានអ្នកខ្លះគាត់ធ្វើយំគាត់ធ្វើយំគាត់ខឹងគាត់តូចចិត្តអីចឹងដោយរឿងខ្មែរយើងមួយគាត់ពាណិជ្ជកម្មរបស់គាត់មួយល្អដែរតាគាត់អន់ចិត្តគាត់យកស្អីស្អីទៅធ្វើកែច្នៃអីទៅហើយមានមនុស្សមួយចំនួនគេចេញមកជេរគាត់អីចឹងក៏មានមនុស្សមួយចំនួនធំមនុស្សភាគច្រើនគេគាំទ្រអញ្ចឹងគាត់យកអាមនុស្ស2 3នាក់ដែលរិះគន់គាត់នឹងយកមកយំនៅតាម Facebook គាត់យំទៅទទួលបានការចាប់អារម្មណ៍ពីមហាជនមួយចំនួនពេលដែលគាត់អត់យំទៅចិត្តពីរឿងហ្នឹងគេមិនសូវចាប់អារម្មណ៍ទេអានឹងគឺជាបំណិនជីវិតគេមួយសម្រាប់គេចង់ឲ្យអ្វីដែលគេនេះហ្នឹងគឺនេះគេអាចយំគេអាចសោកគេអាចធ្វើមិនឲ្យតែគេល្បីនិយាយរួមធ្វើមិនឲ្យតែគេល្បីឲ្យគេចាប់អារម្មណ៍អានឹងគឺជាទេពកោសលគេម្យ៉ាងដែរ